សូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីអញ្ញុលេងចង្មងឃើញតម្រងមកកូនស្រីនៃពេកមីពេញក្រមុំស្អាតខ្លាំងនៃឡាក៏និយាយចំចំមិនក្រែងចិត្តអ្វីឡើយថាចាចង់ដឹងថាតើនៃឡាបាននិយាយបែបណាពេលដែលឃើញកូនស្រីនៃពេកមីចិត្តពេញក្រមុំស្អាតបែបនេះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នា មហាជនពិតជាស្គាល់ហើយកូនស្រីសំណប់ចិត្តលោកតាវិចទើគឺកញ្ញានីឡាដែលបងប្អូនដឹងថាដោយសារតែរូបនាងមានទេពកោសលប៉ិនប្រសំតើលើវិស័យសិល្បៈកំ pl ែងធ្វើឲ្យកញ្ញានីឡាកាន់តែទទួលបានប្រជាប្រិយភាពខ្ពស់លើសពីនេះទៅទៀតនីឡាមានសម្រស់ស្រស់សុភាស្អាតរហូតធ្វើឲ្យមហាជនស្ងើចសរសើរគ្រប់គ្នាស្របពេលដែលកញ្ញាកាន់តែជោគជ័យ លើវិស័យសិល្បៈនោះកញ្ញាក៏មានមុខជំនួញក្នុងដៃផងដែរថ្មីថ្មីនេះបងប្អូនក៏បានដឹងនៅរូបភាពជាច្រើនសន្លឹកបង្ហាញអំពីសកម្មភាពតុបតែងមុខឲ្យក្មេងស្រីសម្បោស្រអែមយ៉ងស្រីនិនក្នុងកូនស្រីតារាកំ pl ែងល្បីឈ្មោះនៃពេកមីឃើញថាសម្រស់របស់ពួកគេពិតជាស្រស់ស្អាតម្នាក់ម្យ៉ាង ធ្វើឲ្យមហាជនស្ងើចសរសើរជាក់ស្ដែងអ្វីដែលគួរឲ្យចាប់អារម្មណ៍ខ្លាំងនោះគឺកូនស្រីសំណប់ចិត្តរបស់លោកពេកមីគឺស្រីខួញពេលដែលតបតែងខ្លួនស្លៀកពាក់ឈុតបុរាណនេះទៅស្រីខួញពិតជាស្អាតប្លែកខ្លាំងណាស់មើលស្ទើរតែមិនចង់ស្គាល់ក្រោយឃើញកូនស្រស់ស្អាតបែបនេះនាយពេកមីក៏បានបញ្ចេញមតិជាច្រើនចំពោះរូបភាពរបស់កូនស្រី ដោយឡែកកញ្ញានីឡាក៏មិននៅស្ងៀមក៏បានសេររូបភាពរបស់ស្រីខួយហើយក៏ដាក់ caption ថាស្រីខួយក្រមុំហើយចិត្តបានប្តីដូចចែកដែរហើយតាមរយៈសំឡេងនេះធ្វើឲ្យមហាជនជាច្រើនចូល comment បញ្ចេញមតិផ្សេងៗគ្នាហើយអ្នកខ្លះក៏បានសើចចំពោះសំឡេងនេះផងដែរចាកញ្ញានីឡា comment និយាយចំតែម្ដង ស្រីខួយចិត្តពេញក្រមុំហើយចិត្តបានប្តីដូចចែកដែរហើយមិនដឹងថាពេលដែលលោកពាក់មីឃើញហើយនិយាយបែបណានោះទេគ្រាន់តែថាសំណេរនេះពិតជាចាក់ដោតណាស់ហើយក៏ជាពាក្យមួយដែលអានទៅមើលទៅដូចជាកំ pl ែងណាស់ដែរតើប្រិមិត្តយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយចាហើយតេកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះ ឥឡូវយើងងាកមកតាមដានព័ត៌មានជាបន្តទៀតដែលតេកតងទៅនឹងអញ្ញុកញ្ញារស់ប្រកាសចង់ជួបមុខតារាចម្រៀងរ៉េបវ័យក្មេងវណ្ដានៅខាងក្រៅដោយសាររឿងមួយនេះចាថាតើមូលហេតុអ្វីបានជាធ្វើឲ្យកញ្ញារស់ចង់ជួបជាមួយនឹងលោកវណ្ដានោះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នាមហាជនប្រកាសជាស្គាល់តារាវ័យក្មេងដែលជាតារាចម្រៀងរ៉េបដ៏ស្រស់សង្ហា គឺលោកវណ្ដារាល់បទចម្រៀងរបស់លោកចេញមួយបទមួយបទពិតជាទទួលបានការគាំទ្រយ៉ាងខ្លាំងពីសំណាក់មិត្តយុវវ័យហើយប្រិមិត្តក៏ប្រកាសជាស្គាល់កញ្ញារស់ដែរអ្នកណាមិនស្គាល់កញ្ញារស់ដូចមិនស្គាល់វិមានអីក្រេតនោះអីពេលថ្មីថ្មីនេះធ្វើឲ្យហ្វេនហ្វេនជាពិសេសមហាជនមានការភ្ញាក់ផ្អើលខ្លាំងណាស់ដោយសារតែកញ្ញារស់បានប្រកាសចង់ជួបលោកវណ្ដារ ដោយសារតែមូលហេតុចម្បងមួយនេះដោយនៅក្នុងនោះបើយោងតាមគណនី Facebook របស់នាងផ្ទាល់បានសរសេរប្រាប់ឲ្យដឹងថាដោយសារគេកាត់តនាងខ្ញុំដាក់វណ្ដាច្រើនពេញឥឡូវនាងខ្ញុំរស់ចង់ជួបវណ្ដាចង់ដឹងថាមុខវណ្ដានៅខាងក្រៅបែបណាហើយជួបនេះក្នុងនីវណ្ដាជាសិល្បៈរៀមច្បងទេចា ហើយវណ្ដាបើបានឃើញជួយតេកតងមករកផងចាហើយដឹងម៉េចបានខ្ញុំចង់ជួបវណ្ដាអន់ដោយសារតែវណ្ដាចេះធ្វើបុណ្យធ្វើសប្បុរសធម៌បើរស់ចង់ជួបមិនមែនលំលំទេចាក្រោយឃើញសារនេះពិតជាធ្វើឲ្យមហាជនស្រឡាំងកាំងតែម្ដងចាកញ្ញារស់បានប្រកាសចង់ជួបជាមួយនឹងតារាចម្រៀងរ៉េបវ័យក្មេងគឺលោកវណ្ដាមូលហេតុដែលចង់ជួបនោះគឺដោយសារតែ មានគេកាត់តរូបកញ្ញារស់ជាមួយនឹងវណ្ដាច្រើនពេញហើយក៏ធ្វើឲ្យរស់ចង់ជួបលោកវណ្ដាផ្ទាល់
Hơi mà dạng vinh tiết cứ đời xa tài lục văn đá chè thơ bốn, thơ sợ bà rạc sợ thơ tự bà rốt chọn chùm. Chà, mình đang thà bê ná, cột bàn chụp khả nụ tế, dân miền tài rộng trăm mươi tiền ọc nìa. Chà hơi tệ tôn nâng bộ rộng đáy có xôn mình chọc tại trâm này. Xôn chọc subscribe nâng rụp cảnh đăng nâng bây từ tụt bàn bộ rộng thamay chia bàn tỏ tiền. Xôn ọc cún, xôn cổ rụp lìa.